Má ai quên nọ bao nó không râu cả lao vậy lao vậy តោះឥឡូវគឺយើងជ្រិតពេលមួយផ្លែតកន្លះម៉ោងឲ្យអូនមកកាត់សក់ចឹងណាសក់វែងហើយគឺដល់ពេលកាត់ទៀតហើយហើយក៏ពីមុនគឺអូនអត់បានអង្គុយឲ្យកាត់ស្រួលជាទេគឺយកកាច់ប្រកិនមែនតើតំសានេះគឺស្រួលកាត់បងប្អូនគ្នា nếu ao nó không nó đây nhà tinh ao này គឺមានតែជាងទេបានដឹងហើយចាំទៅស្ដាប់សំឡេងស៊ីនទាំងអស់គ្នាសំឡេងដើមពីមុនអញ្ចឹងណាហើយនេះគឺបងគាត់កំពុងតែកាត់ហើយចិត្តហើយហើយគាត់បងគាត់ក៏លេងសើចខ្លះជាមួយអូនអញ្ចឹងណាកាលពីមុនបើទៅបងប្អូនអើយគឺពិបាកមែនតើពិបាកនឹងចាប់មែនតើគឺយកកាច់កិនចាប់អត់ចង់ឈ្នះទេនាំទៅហើយកន្លះម៉ោងអីបានហើយកន្លះម៉ោង1ម៉ោងអីគឺពិបាកចាប់មែនតើហើយក៏ជ្រិតពេលត្នេក៏ចៅអូនមកកាត់ខ្ញុំក៏ច្ដងឲ្យកាត់ហើយ còn đã đo chừng nó mấy á bông luôn luôn mình ấy cũng sọt ở kìa đâu nè đâu vậy nè nè nào mang mát nữa nè đâu vậy mang mát nữa nè mắt lên mát nữa nè là tem này cái mắt chú đã mua đúng cái mắt chú ngày tao nói ngày là tình tiếtហើយវីដេអូហ្នឹងក៏មានតែប៉ុណ្ណឹងបងប្អូនគ្នាបាទសូមអរគុណសូមជម្រាបលា